Mau pi perang. Mau pi perang. Oh, jadi lo supaya orang ini tanya. ឆ្លៀតពេលឆ្លៀតវេលាមកធ្វើការកំសាន្តហើយក៏បានបូជាទៅវត្តខាន់តៃយារ៉ាវអឺដល់ដល់ដល់ចាក់សិនវិលចាក់សិនវិលផ្លរីដាឡើងឡើងដល់ក្នុងនោះយាហើយចាំចុះទៅនោះ mình trái đây này cái gì nè chu chu ok đau mấy đôi nó sọc răng đây tao này mấy cái nhau mà bỏ ô nít sao đây nè anh đi vô được chọc thử ô yeah bài yeah vô muối nè tục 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 vừa tầm yeah anh nó làm vô tập baby yes okay come on Between those, like, oh, what is it? Tight them.
Come on, baby. A lot. Oh, right there. Oh, I see it. ถอดรูปลูกสาวนี่เนี่ยมือพูดมาพูดพูดมาเต้นเต้าขันไตขันไตขันไตวันนึงถักขันไตเอ้ยขันไตมือชิ้นน้ำเกมอ่ะมือมั้ยเงี้ยเลยเซ่น้ำมือเงี้ยชิ้นน้ำเลยThat's nice. It's like a heart. Okay. It's a heart. Okay. Look what I found. Hello. Joshua. Nick got it. Salachan. Can I not be New Jersey?New Jersey. And nom pa kot mo pi perang. Nom ba? Mo pi perang. Mo pi perang. Oh, nak perang ni nak perang pun. Kena. Yo, nom mana? Hai chong. Nom. Oh, sok bai satu. Bai kong. Oh, bai kong. Kan ni. Hai mo pi perang ai pi perang mo. Mo ma sat dai mai kong. Yo jam. Mai dai perang ai kiang. Hai kai ya mo dai dai kong. Lai mai dai kong mo. Bo sa su bo.ไอ้เด้อสุบายออกมีตาอยู่บ่บ่เดี๋ยวมันออกมาได้เอา8บ่2 2นี้ទៅប្រាំងក៏បោះហោប្រហែលម៉ោងខ្ញុំបើថាទៅចោះមកឲ្យនៅយីយ៉ាងស៊ីនោះមកបាក់ចេញថាស្រូវទៅប្រាំងមកមកវិញមកឡើងយើងនិយាយចោះទឹកដៃអមរិកទៅ3មកឆាប់ដែរណែអត់ទៅដែរមុនទៅនឹងទៅណែដល់ទៅលេងបើដល់កន្លែងខ្លះយូរមកដែរបាត់បើតោកលីតអីតែជិះ10ម៉ោងហើយងាយអូនៅនេះវិញទៅណែទឹកជែកក្នុងទូណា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 អត់បើយកចេញទៅយកចេញទៅវាវាអត់ទឹកជែកត្រូវការទឹកជែកដល់ខាងក្នុងវាស្រាប់กดทมนะบ่สลาสลานี่ตึงๆเว้ย9 10เมตร
បណ្ដោយ29បន្ទប់ទឹកនៅខាងនោះនោះបន្ទប់ទឹកនៅដើរចេះទៅកន្លែងនោះតម្កល់ព្រះសារីរិទ្ធិនៅក្នុងនៅក្នុងកោដនោះផងថ្វាយគុំប្រធានព្រះព្រោះព្រះសារីរិទ្ធិនឹងយើងបានពីសម្ដេចព្រះសង្ឃរាជនៅសារីលង្កាលោកបកុលអោយតនំនេះសតាមានបើលោកមានពីសារីលង្កាពីសម្ដេចសម្ដេចព្រះសង្ឃរាជលោកបកុលអោយយើងផ្ទាល់ណាហើយនោះលោកមានបកុលលិខិតបញ្ជាក់ពីច្បាប់ជាភាសាលង្កាមួយច្បាប់ជាភាសាអង់គ្លេសមួយច្បាប់ណាដូចថាទុកជាផោះតាងអញ្ចឹងណាអូខេបើមិនមែនដូចថាទៅបកគលខ្លួនហើយគ្មានផោះតាងស្គាល់ហ៎យាយលាក់បោះនេះស្មែងសំគ្រីជូនណាថាចង់ធ្វើបោះសរុបដាក់ញ៉ឹកដែរបានដូចដូចគ្នាមួយខាងមួយអញ្ចឹងទៅប៉ុន្តែរវល់បានធ្វើស្អាតតែគុណពេលបងពេលទៀនអីមនុស្សច្រើនទេគុណបើចូលឆ្នាំក្នុងនេះមិនអាចមានឡានចូលបានទេណាតែចូលមានតែអ្នកលុកអូចាំលុកគាត់លុកជិត40តោវិញអូឆ្នាំនេះងួមមកអញ្ចឹងចង់ជើញមកលេងអីអាស្មាមានផ្ទះឲ្យសម្រាប់នោះផ្ទះនៅខាងនោះផ្ទះនោះស្មាទិញផ្ទះនោះមួយផ្ទះខាងនោះមួយទិញពីរនៅក្រៅរបងនេះនេះបើផ្ទះនោះផ្ទះមើលទៅឃើញគាត់មកតាចាំមកសញ្ញាលេសួរតាគេចាប់លូគេលូតាំងពីយកថ្ងៃសក់ទៅហើយអូថ្ងៃសក់ថ្ងៃសៅនោះពេញណាច់ហ្មងវាខ្លាំងមែនតើថ្ងៃសៅមិនទៅឃើញរោងសិល្បៈនេះនោះណាបងណោខ្ញុំថាដូចសុខខ្មែរមកហើយណោអានោះធំប៉ះវាដាក់អង្គុយជើងមកជើងជើងលើជើងមកជើងជើងមកធំប៉ះដាក់មកទៅហឹងដាក់មកជួយជួយដីអត់អត់មានរំខានគេជិះខាងឯងវាអញ្ចែយើងនេះវាមានដំណោយផលល្អទីថាអាចជំនាញខាងនេះសើរោងចក្រអូគេធ្វើអីដែររោងចក្រនោះរោងចក្រគេធ្វើពួកគេធ្វើការគេក្រាស់ឡានក្រាស់អីអូខេពួកអក្យាងយើងនៅស្អាប់ថ្ងៃសៅថ្ងៃទឹកគេធ្វើអីវាអានោះបានតែយើងមកនោះហើយមកដាក់ទៅទីសាលារៀនឡារៀនអត់ទាំងសុខមានខាងនេះខ្លះខាងនេះខ្លះតែទួចអញ្ចឹងណាគឺរឿងខ្មែរយើងច្រើនច្រើនមកតិចទីមូមកពីស្ទេតនេះស្ទេតនោះនៅច្រើនណាណាណាប៉ុន្តែភាពច្រើនខ្លះទៅគេចូលយេស៊ូបងមកអញ្ចឹងខ្លះទៅពួកគេមិនមកអីទេមិនយើងមិនសត្វតែគុណវត្តនេះកាលពីឆ្នាំណាមកទេគុណវត្តនេះបើអាត្មាមកមិនតនេះអាត្មាមកឆ្នាំ2009ហើយប៉ុន្តែដឹងថាវត្តនេះកើតតាំងពីឆ្នាំ1992 92បង29ឆ្នាំហើយបង29ឆ្នាំហ្នឹងហើយ92បើឲ្យល្អល្អមែនទៀតផងនោះវាចង់និយាយថាតាំងតពី8ប្រហែលនោះមកផងវ៉ាព្រោះថានោះគាត់ថាវាចាប់កណើតលេងតែលេងតែខ្លះណាណាបើមកឈរជើងមកឈរជើងនៅកន្លែងនេះ92ហើយបងមកគុំនៅនេះប្រហែលឆ្នាំហើយស្មើមក2009ហើយ3បានច្រើនដែរហើយបងដល់វត្តដល់24ឆ្នាំឆ្នាំទេ3 2009ឥឡូវទៅ2020ជាងនេះជាង10ឆ្នាំជាង10ឆ្នាំហើយសុខណាស់តែគុណនៅណាបងនៅកំចាមកំចាមយកទឹកទឹកត្រជាក់ទុំน้ําអីទេអត់ទេអត់ទុំទុំទុំនេះទៅចេញមិញពីកន្លែងញ៉ាំមកតើគោហ្នឹងអវត្តគោហ្នឹងបោះឯងទៅក្នុងក្លាបរិសុទ្ធឆ្លៀតពេលឆ្លៀតវេលាមកធ្វើការកំសាន្តហើយក៏បានបូជាថ្វាយតម្កល់ទុកយកទៀនជានិស័យទីពឹងសូមទេវតាគ្រប់ទិសឋានទាំងឡាយមានទេវតារសាទិសទាំង8មានស្ដេចចក្រឡោកបាលទាំង4សកតិវិរិយពីយមបរិយពីយមកបាលដីណាសូមលោកទាំងអស់កត់ត្រាចំណាំចាំនៅបរិស័ទក្នុងពុទ្ធសាសនានេះជាអ្នកមានទឹកចិត្តល្អបរិសុទ្ធសូមឲ្យភាពបរិសុទ្ធរុងរឿងនេះចម្រើនកើតមានដល់ម្ចាស់ដើមទានទាំងអស់គ្នាធ្វើដំណើរទៅកាន់ទីណាកន្លែងណាសូមឲ្យបានសេរីសួស្តីមានជោគជ័យក្នុងទីទាំងឡាយទាំងពួងនោះជាពិសេសរស់នៅទីណាកន្លែងណាសូមទេវតាទីត្រឋានទាំងឡាយទាំងពួងនោះប្រសិទ្ធិពរជ័យសេរីមង្គលវិបុលសុខគ្រប់ប្រការចម្រើនកើតមានម្ចាស់ដើមទានទាំងអស់គ្នាសូមឲ្យជាអ្នករួចផុតចាកទុកសោករូបភ័យចម្រៃកាលកណីឧបទ្រពនីបច្ចុប្បន្ននេះកំបីមានវិបត្តិអន្តរាយណាមករំខានមកបៀតបៀនបានអនាគតកាលឬក៏អនាគតជាតិសូមឲ្យនិស័យនៃផលទាននេះផ្សំខ្ញោបណ្ដុះជាតិកំណើតរបស់លោកអ្នកទាំងអស់គ្នាឲ្យនៅក្នុងនិស័យទាំង3
គឺនិស័យមនុស្សមួយនិស័យទេវតាមួយនិងនិស័យព្រះនិព្វានសូមឲ្យនិស័យទាំងឡាយ3ប្រការនេះ3បាច់ថែរក្សាជាតិកំណើតរបស់លោកអ្នកទាំងអស់គ្នាឲ្យបានឋិតថេរជារកាលតរៀងទៅសេចក្តីថ្លាយ៉ាងណាយ៉ាងណាសូមមហាកុសលដ៏ពិសេសនេះជួយយ៉ាងនៅបំណងរបស់ម្ចាស់ដើមទាននៅបានសម្រេចដោយសេចក្តីប្រាថ្នាសាធុ